ប្រធានគណៈនយោបាយការបរទេសរបស់សហភាពអឺរ៉ុបបាននិយាយកាលពីថ្ងៃអង្គារសប្តាហ៍នេះថាភ្លើងខៀវរបស់សហរដ្ឋអាមេរិកនៅក្នុងការអនុញ្ញាតឲ្យអាកាសយានិកអ៊ុយក្រែនទទួលបានការបណ្តុះបណ្តាលយន្តហោះ F-16 បានបង្កើតនូវសន្ទុះដ៏ខ្លាំងក្លាដែលនឹងនាំយន្តហោះចម្បាំងទៅសមរភូមិអ៊ុយក្រែនដោយជៀសមិនរួចលោក Joseph Borrell ដែលបានដឹកឡើងពីការជជែកដេញដោលដយូនឹងការប្រឆាំងជំទាស់ដំបូងក្នុងការបញ្ជូនរថក្រោះប្រយុទ្ធ Leopard កម្រិតខ្ពស់ទៅកាន់អ៊ុយក្រែនលោកបាននិយាយថាអ្នកដឹងទេវាគឺដូចគ្នាយើងបានពិភាក្សាវាហើយអ្នកគ្រប់គ្នាមានការស្ទាក់ស្ទើរនៅគ្រាដំបូងប៉ុន្តែនៅទីបញ្ចប់ទាំង Leopard និងចុងក្រោយជាមួយនឹង F-16 ក៏ត្រូវបានសម្រេចចិត្តផ្ដល់ការគ្រប់គ្រងផ្នែកយោធាព្រោះវាត្រូវការជាចាំបាច់លោក Joseph Borrell បានបន្ថែមថាកម្មវិធីបណ្ដុះបណ្ដាលអ្នកបើកបរយន្តហោះអ៊ុយក្រែនបានចាប់ផ្ដើមរួចហើយនៅក្នុងប្រទេសប៉ូឡូញនិងប្រទេសមួយចំនួនទៀតទោះបីជាអញ្ញាធិបតេយ្យនៅទីក្រុងវ៉ាសារ៉ាមិនអាចបញ្ជាក់ពីព័ត៌មាននេះភ្លាមៗក៏ដោយប្រទេសហូឡង់និងដាណាម៉ានៅក្នុងចំណោមប្រទេសដទៃទៀតក៏កំពុងរៀបចំផែនការសម្រាប់ការបណ្ដុះបណ្ដាលបែបនេះដែរក៏បញ្ជាក់ថាថ្មីៗនេះរដ្ឋបាលលោកជូបៃដិនបានផ្ដល់ភ្លើងបៃតងឲ្យសម្ព័ន្ធមិត្តបញ្ជូនយន្តហោះចម្បាំងស៊ីរីទំនើបដល់អ៊ុយក្រែនរួមទាំងការផ្ដល់ការបណ្ដុះបណ្ដាលសម្រាប់ Pilot ជាមួយគ្នានេះកាណាដាក៏បានបង្ហាញពីបំណងចូលរួមនៅក្នុងការបណ្ដុះបណ្ដាលដល់ Pilot អ៊ុយក្រែនផងដែរ